ចាសសូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាសប្រពន្ធសំពីក្រូចឆ្មាខាងក្រោមនឹងធ្វើឲ្យដៃរបស់អ្នកនឹងមានភាពតន់ស្រឡូនស្អាតនិងភ្លឺរលោងតែម្ដងចាសតើស្បែកដៃរបស់អ្នកកំពុងមានសភាពយាចាសចាស់ជ្រីជ្រួញនិងស្អាតមែនឬទេកុំបារម្ភទៀតអីព្រោះមានវិធីធម្មជាតិដ៏ងាយស្រួលអាចជួយបំបាត់បញ្ហាមួយនេះបានចាសគឺសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាដូចជាដៃមានស្នាមជ្រីជ្រួញដៃមិនស្អាតអីគឺយើងអស់ចាសអស់បារម្ភទៀតហើយចាសជាមួយនឹងរូបមន្តតាមបែបធម្មជាតិវិធីនេះមិនត្រឹមចាសការមិនត្រូវការអ្វីច្រើននោះឡើយដោយគ្រឿងផ្សំគឺយើងអាចរកបាននៅជុំវិញផ្ទះរបស់អ្នកប៉ុណ្ណោះប៉ុន្តែប្រសិទ្ធភាពរបស់វាគឺនឹងធ្វើឲ្យចាស់ដៃរបស់អ្នកនឹងភ្លឺរលោងទន់ចាស់គួរឲ្យចង់ស្ទាបអង្អែលតែម្ដងពេលនេះយើងខ្ញុំនឹងលើកចាស់មកបង្ហាញពីរបៀបធ្វើក្រែមធម្មជាតិសម្រាប់ស្បែកដៃរបស់លោកអ្នកចាសដោយគ្រឿងផ្សំដែលយើងត្រូវការនោះគឺមានដូចជាទី1គឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយទី2គឺម្សៅមេនំប៉័ងគឺម្សៅបេកឃីងសូដាយើងចាសទី3គឺទឹកខ្មុំចាសគ្រឿងផ្សំរបស់វាគឺមានតែ3មុខទេសសិនតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សាររបស់យើងជាពិសេសនោះគឺចំណេញពេលវេលាហើយអស់ថវិកាតិចថែមទៀតផងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានចាសស្បែកដៃនេះគឺស្អាតទន់រលោងគួរឲ្យទាក់ទាញតែម្ដងចាសឥឡូវគឺយើងកំរងចាំអីយូគឺយើងចាសទស្សនាវិធីធ្វើទាំងអស់គ្នាចាសវិធីធ្វើគ្រាន់តែចាសដំបូងគឺយើងចាក់គ្រឿងផ្សំទាំងអស់ហ្នឹងលាយបញ្ចូលគ្នាចាក់គ្រឿងផ្សំយើងខាងលើណាយើងមកលាយបញ្ចូលគ្នាហើយធ្វើការកូរឲ្យសព្វឲ្យទៅក្លាយទៅជាល្បាយមាត់មួយចាសបន្ទាប់មកយើងលាបវាទៅលើដៃនិងចាសជូតនិងធ្វើការម៉ាស្សាថ្នមរយៈពេល2ទៅ3នាទីជាមុនសិនទៅបន្ទាប់មកយើងទុកវាចោលរយៈពេល10នាទីទៀតចាសចាំលាងសម្អាតចេញជាមួយនឹងទឹកក្តៅអ៊ុនៗដោយមិនចាំបាច់ប្រើសាប៊ូនោះទេចាសជារឿងគឺមានភាពងាយស្រួលមែនទែនគ្រាន់តែយើងម៉ាស្សារយៈពេលចាស2ទៅ3នាទីហើយបន្តមកយើងពុកចោលរយៈពេល10នាទីហើយលាងសម្អាតចេញជាមួយទឹកក្តៅអ៊ុនៗគឺជាការស្រេចតែម្ដងចាសអនុវត្តវិធីបែបនេះឲ្យបាន2ដងក្នុងមួយសប្តាហ៍ចាសអ្នកនឹងទទួលបានដៃដែលចាស់ទន់ល្មើយភ្លឺរលោងគួរឲ្យចង់អង្អែលជាក់ជាមិនខានចាស់គឺយើងចង់និយាយរួមគឺយើងអនុវត្តវិធីសាស្ត្រនេះតែបាន2ដងក្នុងមួយសប្តាហ៍ចាស់នោះយើងឃើញដៃរបស់យើងនឹងគឺមានការប្រែប្រួលជាពិសេសគឺស្បែកដៃចាស់ស្បែកដៃរបស់យើងនឹងគឺមានភាពទន់រលោងតាំងពីប្រើលើកដំបូងហើយបានជាគ្រឿងផ្សំសាមញ្ញទាំងនេះមានប្រយោជន៍ចាស់គឺយើងគួរតែដឹងហើយថាជាការពិតណាស់ក្រូចឆ្មាសម្បូរទៅដោយជាតិអាស៊ីតដែលអាចចាស់ជួយឲ្យដៃរបស់អ្នកនឹងមានពន្លឺភ្លឺរលោងនិងកម្ចាត់ភាពខ្មៅស្រអាប់ដោយវាចាស់ជំរះកោសិកាចាស់ចាស់ចេញទីឯម្សៅចាស់សុទ្ធ
ម្សៅបាក់ឈីនសូដាវិញវាអាចជួយសម្អាតជាតិភាពកង្វក់និងនៃស្បែកបានយ៉ាងល្អដោយកម្ចាត់កោសិកាស្បែកចាស់ចាស់ដែលបានស្លាប់ខូចខាតនិងជួយបណ្ដុះកោសិកាថ្មីដែលភ្លឺចាស់ត្រចះត្រចង់មកវិញចំពោះឯទឹកឃ្មុំវិញចាស់វាមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដែលជួយទប់ស្កាត់ដំណើរការចាស់នៃភាពចាស់ជ្រៀតជ្រួញបានយ៉ាងមានប្រសិទ្ធភាពបំផុតតែម្ដងចាស់នេះគឺជាអត្ថប្រយោជន៍របស់ចាស់គ្រឿងផ្សំនីមួយនីមួយដែលយើងយកមកផ្សំធ្វើជាលបាយលាបលើស្បែកដៃរបស់យើងហ្នឹងចាស់ឲ្យស្បែកដៃរបស់យើងហ្នឹងគឺទន់រមើយសស្អាតចាស់គួរជាទីពេញចិត្តបើសិនយើងចាស់ចង់បានស្បែកដៃសស្អាតតឹងណែនចាស់កុំភ្លេចនៅរូបមន្តវិធីចាស់រូបមន្តមួយនេះឲ្យសោះដែលជារូបមន្តងាយៗចាជាពិសេសនោះនឹងធ្វើឲ្យដៃរបស់យើងហ្នឹងគឺមានភាពតេកទៀងនិងទន់ល្មើយគួរឲ្យចង់ស្ទីបបង្អែលចាចំណុចពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា